អឺសួស្តីថ្ងៃនេះមកលេងនៅខាងខេត្តរតនគិរីឥឡូវកំពុងតាមសង្កាត់នៅសន្តាគាររតនគិរីបន្តិចនៅជាប់ផាត់បឹងកសែងឥឡូវតវគ្គវិច្ឆិកាលេងអឺជាមួយប្រងបាទគេក៏ចាំមកឥឡូវតើគាត់សែនទៅអឺនេះបាយកាន់អូនគាត់មានអាហែទឹកអឺនៅជាប់ផាត់កសែងធ្លាក់ចំនួនអីអើយចង់ល្ងានេះសំឡាញ់មិនស្រេចមកដាក់បាត់ហើយដាក់បាត់ហើយទៅសំឡាញ់ចាស់ពេកលាជានិស័យឬវ័យឲ្យខ្លៃចូលក្នុងជីវិតបងអូនចូលមកបង្កើតក្តីសង្ឃឹមបំពេញបំណងដែលបងធ្លាប់បងអូនជាមនុស្សស្រីអ្នកសំខាន់ហើយមានអត្ថិពលក្នុងបេងដូងបងកែប្រែទំនងខុសឆ្គងកន្លងពីនៅក្បែរថ្លៃកណ្ដាលបងមកអូនណាពេលអូនមានកងไปฝ่าริมรายืนได้เตอมงกุมคลาจะรออุ่นเตยตีหน้าบ้องนึงตามเตยตีโนมันนึงปรับปีตัวฉันมองอย่างนั้นกันถ้าตรอลังจงกบายเลิกปีเปลี่ยนสงสารบารองก็บารองหายก็เพลกาประมาณนาดังตรมทาความมันบานបងប្រកាសមានតែអូនអ្នកក្បែរប្រាញ់បងមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងអូនចាំមើលខ្លួនណៃចោបងស្មោះប៉ុន្មានភាររយគិតថាបងមានសំណាងបានអូននៅចិត្តជីវិតរត់មានន័យអូនមិនបាច់កេងភ័យបារម្ភថាបងងាករេវិកវេប្រួលប្រែបើឲ្យបងទៅចាប់អារម្មណ៍ជាមួយនឹងអ្នកផ្សេងទៅមិនរួចទេមានត្រឹមអូនម្នាក់ក្បែរប៉ណ្ណឹងសិនណាឥឡូវយើងញ៉ាំញ៉ាំហើយវាខ្ញុំតែជួបគ្នាទៀតពេលអូនមានតង់ទីកន្លែងញ៉ាំបាយរបស់គ្នា